បាទទស្សនាគូទី1បង្គោលក្រហមពុតសម្បោបង្គោលខៀវថេងវាសនារិទ្ធស្ដាំដៃទៅលើហេងវាសនាពុតសម្បោបន្តដើរចូលសន្សឹមសន្សឹមយ៉ាបន្តិចហើយក៏ហេងវាសនាលើកជើងច្រឡោលើកជើងច្រឡោទៀតលើកញាក់ញាក់ប៉ាត់ឆ្វេងខាវស្ដាំដៃប៉ាប់ទៅលើពុតសម្បោណែមួយដៃទៅមួយជើងមកច្រឡោច្រឡោអែស្ដាំមកជើងទៅលើហេងវាសនាញាក់អែស្ដាំមកជើងទៅលើពុតសម្បោមួយជើងប៉ឹងតាមជើងអាយយ៍ទឹមដើមទឹកទី1ដែលជើងរៀងធន់ធន់បដាបដាហើយទឹកឆ្វេងមកជើងទៅលើហេងវាសនាហេងវាសនាសុំឆ្វេងមកជើងវិញវ៉ោទឹកផ្លូវនឹងសុំទៅផ្លាប់ណែដរិចស្ដាំដៃទៅលើហេងវាសនាដរិចស្ដាំហេងវាសនាទឹកស្ដាំមកវិញលោតឆ្វេងទៅលើសម្បោសម្អោវាសនាទឹកស្ដាំកាត់ត្រឡាចមកជើងល្អមែនទែនវ៉ោមួយជើងហេងវាសនាកាត់ត្រឡាចយ៉ាងម៉ាញ់មិញនេះអូកុំថាត្រឡាចតូចត្រឡាចធំត្រឡាចកមុំត្រឡាចកលាស់ត្រឡាចតាត្រឡាចយាយណាគឺដាច់ហើយអត់នៅទេលន់នៅរន្ទះហ្នឹងបាទណែដល់ស្ដាំធាក់ស្ដាំទឹកឆ្វេងកាត់ចានមួយជើងអូយដើរចូលបាត់កែងឆ្វេងទឹកកាត់ត្រឡាចស្ដាំមួយជើងទៀតធាក់ឆ្វេងមួយជើងចូលកណ្ដាលដើមទ្រូងធាក់ស្ដាំមួយជើងចូលកណ្ដាលដើមទ្រូងបុតសម្បោចូលអត់ចុះទេវាសនាធាក់កាត់ណែប៉ុះឆ្វេងជើងសងស្ដាំវិញធាក់ស្ដាំថែមទៀតវ៉ាវអូដើរចូលទឹកស្ដាំមួយជើងទៅលើបុតសម្បោអូបាទពិតជាមិនធម្មតាមែនដល់ទៅទឹកឆ្វេងមួយជើងបបៃខុំហេងវាសនាវាសនាទឹកមួយជើងគេហៅថារន្ទះជើងប្រច័ងពេញវងអូមកហើយអែស្ដាំដល់ចូលទឹកឆ្វេងកាត់ចន្ទុលណែពុតសម្បោមិនលុំលុំទេទឹកមួយក៏វាយដល់ទឹកឆ្វេងកាត់ចន្ទុលអូទៅបាត់ទៅហើយវ៉ាវអូបីបដាយោជើងឯកសហសហយ៉ាងនេះជើងប៉ិតសម្បូ7អូ7ហើយមិនអាចទេចំមកកន្លែងគេហៅថាសាច់ដុំ4 10អូមិនដល់មួយទឹកផងមកចុងទឹកទី1ប៉ិតសម្បូបង្គោលក្រហមមកពីក្លឹបប៉ិតសេរីវងខាន់ពោសែនជ័យកូនសិស្សលោកណនរិទ្ធប្រើបច្ចេកទេសទុតកាត់អូទុតតលតាតលតាហេងវាសនាក្រោកលែងរួចហៅថាបីដាមហាទាត់ហ្នឹងបាទមើលរូបភាពយឺតមើលទៅល្អដូចគ្នាចូលភ្លឹបអូចំកលាក់ជើងចំមកកន្លែងបបាក់នឹងបដ ாய் អូខ្ជាក់ថ្មិញមួយជើងនេះគេថាមួយជើងកំតិចចន្ទុលហ្មងអានេះមិនកាត់ផ្ដាច់ទេទាត់កំតិចហ្មងបាទអូយកំពុងតែល្អមែនតើគូនេះគឺបច្ចេកទេសប្រហាក់ប្រហែលគ្នាទេបាទប៉ុន្តែអ្វីដែលសំខាន់គឺអឺពុតសម្បោដោមួយប្រៅនេះហើយចំពេលដែលហេងវាសនាកំពុងតែផ្លាត់បន្តិចហ្នឹងឱកាសពុតសម្បោបាទហើយមិញបើសិនជាតរដល់ទឹក2ទឹក3រឹតតែជួយចាត់ដិតអារម្មណ៍ទៀតគូនេះគឺវាយវាយមែនមែនមកអែអែលុំលុំយកលុយមកវាយទៅហ្មងបាទអ្វីដែលគួរឲ្យសោកស្ដាយពិធីករនិយាយបានដល់មកទឹកផងបាទបង្គោលខៀវទៅបង្គោលខៀវបោះបង្កាប់ពីពូននៅក្នុងទឹកទី1ជាលទ្ធផលពុតសម្បោបង្គោលក្រហមបានប្រើបច្ចេកទេសទុតកំតិចទន្ទល់នេះមួយជើងធ្វើឲ្យហេងវាសនាបោះបង់ចោលការប្រកួតនៅក្នុងចុងទឹកទី1បាទរូបភាពយឺតយឺតនេះអស្ចារ្យមែនតើមករន្ទះជើង